តដល់មកលក់បន្លែទៀតហើយបងប្អូនថ្ងៃនេះឡើងដកបន្លែទាំងព្រឹកតែម្ដងមកបងប្អូនមកដកបន្លែជាមួយគ្នារាល់ដងក្រោកពេលព្រឹកមកមិនដែលធ្វើវីដេអូទេតែថ្ងៃនេះចង់បង្ហាញបងប្អូនដល់គ្នាពីការក្រោកពីព្រលឹមមកខ្ញុំធ្វើអីខ្លះហ្នឹងហើយឥឡូវហ្នឹងចូលមកដល់គឺដាក់ដាំទឹកឆុងកាហ្វេហើយក៏ម្ដងទឹកនៅខាងក្រៅឃើញមេឃឡើងល្ងឹតតែម្ដងបន្ទាប់មកទៀតពាក់ស្រោមជើងចាហើយក៏យើងយកកាហ្វេយកមកឆុងអញ្ចឹងណាឥឡូវនេះទឹកបានពុះហើយដាក់កាហ្វេចូលហើយក៏ចាក់ទឹកចូលចាមកកាហ្វេមកកញ្ចប់ហ្នឹងណាបងប្អូនអ្នកគ្នាហើយនេះក៏បានចេញមកក្រៅរៀងរងឹតដែរណាបងប្អូនហើយក៏ទុកវាចោលសិនតម្រាំតែវាត្រជាក់ហ្នឹងគឺវារៀងយូរដែរហើយក៏រត់ទៅដកបន្លែនេះក៏ចាប់ផ្ដើមកាច់សោម៉ូតូចេញទៅដកបន្លែនៅខាងក្រោយអញ្ចឹងណាបងប្អូនហើយនេះគឺអត់ទាន់ភ្លឺច្បាស់លាស់ទេនៅលេងរងឹតនៅឡើយហើយក៏ជីទៅដកនៅឯចំការពេលព្រឹកតែម្ដងគឺយើងមកដកសាឡាត់ណាហើយបើបន្លែស្ពៃគឺយើងដកពេលល្ងាចណាបងប្អូនសាឡាត់នេះគឺខ្ញុំមកដកពេលព្រឹកដោយសារវាស្រួយខ្លាំងពេកដកពេលល្ងាចគឺវារៀងស្វិតចឹងណាបងប្អូនអញ្ចឹងយើងមកដកពេលព្រឹកតែម្ដងវាបានស្រស់ហើយថ្មីទៀតហើយរសជាតិក៏រឹតតែឆ្ងាញ់ណាបងប្អូនអ្នកគ្នាចាដកភ្លាមហូបភ្លាមអញ្ចឹងណាហើយឥឡូវនេះមកដល់កន្លែងរោងបន្លែឃើញចន្លោះហ្នឹងគឺលក់ដកលក់រាល់ថ្ងៃតែម្ដងហើយនេះគឺសាឡាត់ស្រួយក្តោបណាបងប្អូនហើយពងតែពេញក្តោបឆ្ងាញ់តែម្ដងឥឡូវមកដល់រោងបន្លែហើយខាងក្រោយហ្នឹងគឺដកចង់អស់ឲ្យបងប្អូនអរគ្នានៅសល់តែ2រោងទេហើយនេះគឺសាឡាត់ស្រួយមកគុំគឺធំតែម្ដងណាបងប្អូនឥឡូវចាប់ផ្ដើមដកដាក់ថងស្រួលយើងយកទៅផ្សារអញ្ចឹងណាហើយនិយាយថាដកឡើងស្រួយតែម្ដងឲ្យតែថាប៉ះវាហើយឡើងក្តោបតែហ្មងណាបងប្អូនហើយឥឡូវនេះក៏ដល់សែនភ្នោដែរអញ្ចឹងសាឡាត់របស់យើងហ្នឹងគឺត្រូវប៉ាន់តែម្ដងចាមានបងប្អូនគាត់កំងច្រើនពីសាឡាត់ខាងយើងទៅអញ្ចឹងណាហើយគាត់ហូបហើយក៏មានរសជាតិឆ្ងាញ់ក៏កំងតរហូតហើយលក់នៅផ្សាររាល់ថ្ងៃហ្នឹងក៏លក់លឿនដែរដោយបងប្អូនយើងគាត់គ្រប់គ្រងច្រើនចាហើយមកគុំនេះគឺស្អាតខ្លាំងមែនទែនបងប្អូនចាដូចផ្កាកុលាបតែម្ដងណាចាហើយមានបងប្អូនជាច្រើនសួរនាំតាក់តងពីក្របពូជអញ្ចឹងណាគឺឥឡូវហ្នឹងគឺបងប្អូនមានលក់ហើយមិនថាក្របពូជប្រភេទស្លឹកឬក៏ផ្លែគឺបងប្អូនមានលក់ទាំងអស់បើបងប្អូនមានចំណាប់អារម្មណ៍ចង់ដាំអាចតាក់តងសួរនាំបានតាមលេខទូរស័ព្ទ0968577065ហើយខ្ញុំបានដាក់ក្នុងវីដេអូហ្នឹងបងប្អូនអាចសួរនាំបានចាឥឡូវយើងយកបន្លែយើងមកដល់ម៉ូតូវិញហើយក៏ចាប់ដើមកាច់សោម៉ូតូជិះយកទៅផ្ទះអញ្ចឹងណាហើយឥឡូវហ្នឹងក៏បានមកដល់កន្លែងកាហ្វេហើយកាហ្វេនៅតែក្តៅនៅឡើយទេបងប្អូនឥឡូវគោមកស្ទុះចាប់ដើមហូបចាហើយគួយចាំបងបដាហូបកាហ្វេបដាអញ្ចឹងណាដោយសារបងគាត់អ្នកដឹកទៅលក់នៅផ្សាររាល់តែព្រឹកអញ្ចឹងណាគាត់យកបន្លែរបស់គាត់មកលក់ដែរអញ្ចឹងហើយក៏ជួយលក់បងខ្លះរបស់ខ្លួនឯងខ្លះអញ្ចឹងណាបងប្អូនអរគ្នាគាត់ដាំលើដីខ្ញុំដាំលើទឹកឥឡូវហ្នឹងក៏អស់មួយកែវចាហើយក៏នៅចាំបងមកដល់ហើយនេះគឺគាត់អ្នកដឹកទៅរាល់ព្រឹកទេណាបងប្អូនហើយក្នុងកញ្ឆេងនេះគឺស្លឹកអំពិលចាម៉ែខ្ញុំគាត់បេះស្លឹកអំពិលយកមកឲ្យលក់ដែរអញ្ចឹងណាហើយឥឡូវក៏បានជីកទៅហើយគាត់ដឹកច្រើនណាបងប្អូនគឺគាត់រៀងស្ទាត់ជំនាញដែរព្រោះអីគាត់ដឹករាប់ឆ្នាំវិញណានេះបានមកដល់មុខផ្សារហើយក៏ដើរចូលទៅកន្លែងលក់មានបងប្អូនយើងច្រើនរៀបឲ្យបានឡើងត្រៀបត្រាឥឡូវបានមកដល់កន្លែងរៀបកន្លែងចាហើយកន្លែងនេះគឺកន្លែងខ្ញុំលក់តែម្ដងណាបងប្អូនអរគ្នាហើយមានស្ពៃមានសាឡាត់មានបន្លែតកូនអីចឹងទៅចាហើយមានកធុនជាច្រើនហើយយើងលក់នឹងលក់តាមកធុនតាមកចែងទេបងប្អូនអត់មានតូបអីត្រឹមត្រូវទេចាយើងលក់តែមកព្រឹកទេអញ្ចឹងមកដូចលើតូបណាលើតូបគេជួលដាច់ចឹងហើយយើងលក់មកព្រឹកចឹងយើងលក់តាមកធុនតាមកចែងអីចឹងទៅក្នុងផ្សារនេះភាគច្រើនគឺលក់តែមកព្រឹកទេសម្រាប់បងប្អូនដែលមានតាមកធុនតាមកចែងអញ្ចឹងហើយបើសិនមានតូបមានអីគឺគាត់អាចលក់ដល់ពេលល្ងាចឯណោះបានគាត់បិទចាហើយបើខ្ញុំក៏លក់តែមកព្រឹកទេបងប្អូនណាដែលត្រូវការទិញមិនទាន់អាចទិញស្អែកបានអញ្ចឹងហ្នឹងហើយឥឡូវក៏ចាប់ដើមរៀបបន្លែហើយបន្លែនេះគឺមានស្ពៃមានសាឡាត់មានតកួនអីអញ្ចឹងទៅមានបោះបងផងបោះខ្លួនឯងផងសុទ្ធតែរបស់ធម្មជាតិតែម្ដងហើយមានបងប្អូនជាច្រើនដែលគាត់ដាំបានដូចខ្ញុំដែរណាគឺឥឡូវហ្នឹងវាថាខែប្រាំងអញ្ចឹងគឺបងប្អូនយើងក៏ដាំបានច្រើនចានៅខាងមុខនោះកន្លែងផ្លូវដើរចូលមកហ្នឹងគឺមានបងប្អូនយើងច្រើនលក់នៅខាងមុខហ្នឹងតែម្ដងមានតាំងគ្រឿងសមុទ្រមានត្រីស្រែមានត្រីទលេចាគឺមានច្រើនមុខមែនទែនហើយឥឡូវនេះដែរគឺមានទាំងផ្លែឈើស្រស់ទៀតចាឥឡូវចាប់ផ្ដើមដល់ខែតរេនខែសៅម៉ៅទៀតហើយបងប្អូនរដូវកាលផ្លែឈើទុំឥឡូវនេះចាប់ផ្ដើមមករៀបនៅកន្លែងកធុនខាងមុខហ្នឹងគឺយើងបានដាក់ស្ពៃខ្មៅហ្នឹងក៏មានមិនច្រើនដែរដោយសារបងគាត់ដកមកឡើងចង់អស់ហើយដកធ្វើជ្រក់ផងដកយកមកលក់ផងធ្វើជ្រក់ហ្នឹងក៏យើងយកមកលក់ដែរហើយមានបងប្អូន
ជាច្រើនដែលគាត់ទិញអត់ទាន់ជ្រក់ណាសូមអធិស្ឋានផងដោយសារស្ពៃគឺដកជ្រក់ហ្នឹងក៏វារៀងតិចដែរអញ្ចឹងលក់អត់បានគ្រប់គ្នាទេជ្រក់ម្សាលក់ម្សាអញ្ចឹងអត់គ្រាន់សម្រាប់បងប្អូនទេសូមអធិស្ឋានផងដែលបងប្អូនទិញអត់បានចាឥឡូវនេះមកមើលបន្លែរបស់យើងវិញហើយនោះគឺសាឡាត់ដែលបងខ្ញុំគាត់ដាំណាហើយនេះគឺខាត់ណាដែលខ្ញុំបានដាំគឺដកមកដែរណាបងប្អូនគឺរៀងដកពេលល្ងាចគឺតូចល្អមែនតើណានេះគឺខាត់ណាដើមស្រួយតូចហ្នឹងគឺយើងសក់តិចហ្នឹងក៏បានសាច់គោធ្វើខាត់ណាទឹកភ្នែកអីគឺឆ្ងាញ់ខ្លាំងមែនតើគឺស្រួយតែម្ដងបើអ្នកលក់ហូបសឹងរាល់ថ្ងៃឥឡូវនេះមកអង្គុយលក់ហើយខាងក្រោយនឹងមិនទាន់សូវមានបងប្អូនយើងដើរទេមានតែបងប្អូនអ្នកលក់ជាច្រើនតែម្ដងអានេះមកចាប់ដើមចងជាមួយនឹងសាឡាត់របស់យើងហើយសាឡាត់ដែលយើងដកមុនហ្នឹងយើងចងមានទូចមានធំតម្លៃវាក៏តាមនឹងដែរឥឡូវហ្នឹងសាឡាត់យើងពងពេញឆ្ងាញ់បងប្អូនត្រូវការអាចមករកនៅផ្សារបានណាហើយអរគុណបងប្អូនអរគ្នាដែលជួយគាំទ្របន្លែរបស់យើងក្នុងស្រុកជូនពរឲ្យបងប្អូនសុខភាពល្អគ្រប់គ្នាហើយបន្លែនេះហូបទៅមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពគឺយើងដាំបន្លែមានតាមក្រឹតស្តង់ដារត្រឹមត្រូវមិនមែនចេះតែដាំយកមកលក់ឲ្យបងប្អូនពិសាដោយមិនខ្វល់ពីសុខភាពចេះតែលក់យកតែលុយទេបងប្អូនហើយសម្រាប់ក្រុមគ្រួសារខ្ញុំគឺខ្ញុំហូបផ្ទាល់ខ្លួនឯងតែម្ដងណាចាគឺហូបសឹងរាល់ថ្ងៃមកឆាផងស្ងោរផងនិយាយពីថាបន្លែហូបរាល់ថ្ងៃមកបងប្អូនបើមិនព្រឹកងាយតែបន្លែខ្លួនឯងសបោឆាផងស្ងោរផងនិយាយពីថាសឹងរាល់ថ្ងៃចងបន្លែបដាហៅមួយបដាអញ្ចឹងបានយើងលក់ឆាប់អស់លើកមួយចងមួយលើកមួយចងមួយយកមកលក់នៅផ្សារគឺខ្ញុំអត់ថ្លឹងគីឡូទេខ្ញុំលក់ចងដុំណាបើខ្ញុំលក់នៅផ្ទះគឺយើងលើថ្លឹងគីឡូនៅផ្សារយើងលក់ដុំល្មមអញ្ចឹងណាហើយឥឡូវនេះគឺបន្លែអីគាត់កៅឆាយមុនគេតែម្ដងណាបងប្អូនអត់បានថតពេលគាត់ទិញហើយបានទិញទៅសាច់យកមកថតចាឥឡូវហ្នឹងក៏បានមកយកអីវ៉ាន់ទៅហើយនេះខាត់ណាដែលយើងបានដកពេលល្ងាចហ្នឹងចាគឺនៅសល់តែប៉ុណ្្នឹងទេរៀបផ្ដាលក់ផ្ដាហើយខ្ញុំលក់នៅផ្សារស្រែអំបិលខេត្តកោះកុងនេះស្លឹកអំពិលដែរអ្នកម្ដាយខ្ញុំគាត់បានប្រលេះយកមកដែរណាបងប្អូននៅនោះគឺសាឡាត់របស់យើងចាហើយនោះអ្នកកាន់កាមេរ៉ាដែលថតឲ្យរាល់ដងណាបងប្អូនគឺយើងលក់ចិត្តគ្នានឹងឯងគាត់លក់មឹកផ្គាចាហើយខ្ញុំលក់បន្លែបងប្អូនត្រូវការទិញផ្គាទិញបន្លែអីអាចមកទិញមកកន្លែងហ្នឹងគឺបានទាំងពីរមុខតែម្ដងឥឡូវនេះមួយក៏បានមកទិញបន្លែអរគុណខ្លាំងមែនតើអ៊ីដែលបានជួយទិញបន្លែជួយគ្រប់គ្រងបន្លែក្នុងស្រុកយើងចាអរគុណធំចាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណបងប្អូនដែលតាមដានវីដេអូបើស្រឡាញ់ចូលចិត្តកុំភ្លេច share វីដេអូនេះម្នាក់មួយផងជួបគ្នាក្នុងវីដេអូក្រោយបាយ